ជំរាបសួរបងប្អូនសូមស្វាគមន៍មកកាន់ Channel Sleuk Teuy នៅថ្ងៃនេះនាងខ្ញុំសូមបង្ហាញជូនបងប្អូនអំពីរបៀបធ្វើដំណាប់ស្វាយដោយសារតែខែនេះជាខែដែលសម្បូរស្វាយទុំដូច្នេះយើងអាចកែច្នៃស្វាយទុំនោះធ្វើជាដំណាប់ទុកញ៉ាំជាមួយនឹងនំប៉័ងឬក៏នំផ្សេងចំពោះបងប្អូនថ្មីដែលមិនធ្លាប់បានចុច Subscribe ដល់ Channel របស់នាងខ្ញុំសូមកុំភ្លេចជួយចុច Like Share Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពី Channel របស់នាងខ្ញុំចំពោះគ្រឿងផ្សំសម្រាប់ធ្វើដំណាប់ស្វាយទុំហ្នឹងគឺងាយស្រួលមែនតើបងប្អូនចាគឺមានតែ3មុខប៉ុណ្ណោះនៅពេលនេះគឺនាងខ្ញុំប្រើស្វាយទុំចំនួន5ផ្លែក្រូចឆ្មាចំនួន2ផ្លែអំបិលកន្លះស្លាបព្រាកាហ្វេចំពោះក្រូចឆ្មាបើសិនជាបងប្អូនមិនចង់ឲ្យដំណាប់ស្វាយហ្នឹងមានរសជាតិជូរអែមទេបងប្អូនមិនបាច់ដាក់ក៏បានដែរចានាងខ្ញុំដាក់ហ្នឹងគឺដើម្បីឲ្យដំណាប់ស្វាយទុំហ្នឹងមានរសជាតិរាងជូរអែមបន្តិចនាងខ្ញុំជ្រើសរើសយកស្វាយកែវរមៀតមកធ្វើជាដំណាប់ស្វាយនៅពេលនេះដោយសារស្វាយកែវរមៀតហ្នឹងចុះថ្លៃខ្លាំងមែនតើចានៅកន្លែងចំការខ្លះគឺសឹងតែទុកចោលម្យ៉ាងទៀតស្វាយកែវរមៀតគឺជាស្វាយដែលសម្បូរសាច់ច្រើនដូច្នេះយើងយកមកធ្វើជាដំណាប់គឺតែ 4-5 ផ្លែគឺបានមួយកែវធំតែម្ដងចាចំពោះការចាត់ស្វាយធ្វើជាដំណាប់គឺស្វាយខ្លះនាងខ្ញុំទុកទាំងដុំហើយស្វាយខ្លះគឺនាងខ្ញុំយកទៅកិនឲ្យវាម៉ត់ចាដោយស្វាយទី1នេះគឺនាងខ្ញុំចាត់វាយកដុំដើម្បីទុកដាក់កូរធ្វើជាដំណាប់ដើម្បីឲ្យពេលដែលយើងញ៉ាំទៅគឺប៉ះស្វាយដុំបើសិនជាបងប្អូនមិនចូលចិត្តចង់ឲ្យវាមានប៉ះស្វាយដុំបងប្អូនអាចយកស្វាយហ្នឹងទៅកិនទាំងអស់ក៏បានដែរចាធ្វើជាដំណាប់ម៉ត់តែម្ដងវិធីចិតស្វាយដែលលឿនដើម្បីឆ្កឹះយកសាច់ស្វាយហ្នឹងគឺនាងខ្ញុំចិតស្វាយទាំងសម្បករួចហើយយើងឆូតឬក៏មិនបាច់ឆូតវាក៏បានដែរហើយយើងយកស្លាបព្រាមកឆ្កឹះយកសាច់ស្វាយទៅគឺលឿនមែនតែនចាដូចនៅក្នុងវីដេអូនេះនាងខ្ញុំបង្ហាញជូនបងប្អូនមើលយើងមិនចំណាយពេលនៅក្នុងការចិតសម្បកឡើងចុះទេចាយើងគ្រាន់តែចិតទាំងអស់តែម្ដងហើយយើងយកស្លាបព្រាមកឆ្កឹះយកតែសាច់ទៅគឺលឿនមែនតែនសាច់ស្វាយដែលបានឆ្កឹះយកសាច់រួចហើយគឺនាងខ្ញុំយកទៅក្រឡុកនៅក្នុងម៉ាស៊ីនក្រឡុកយើងក្រឡុកម្ដងបន្តិចដោយមិនប្រើទឹកទេនាងខ្ញុំបែងចែកផ្នែកចានៅពេលដែលដាក់ស្វាយមួយចំនួនក្រឡុកលើកទី1រួចហើយនៅពេលដែលម៉ត់គឺនាងខ្ញុំដាក់ស្វាយបន្ថែមទៀតក្រឡុកបន្តទៀតរហូតដល់តែអស់សាច់ស្វាយរួចហើយយកសាច់ស្វាយដែលបានក្រឡុកហ្នឹងទៅដាក់នៅក្នុងខ្ទះដើម្បីយកកូរនៅលើភ្លើងធ្វើជាដំណាប់នាងខ្ញុំចាក់សាច់ស្វាយដែលបានចិតដុំពីខាងដើមហ្នឹងចូលលាយគ្នាចំពោះភ្លើងដែលយើងកូរធ្វើជាដំណាប់គឺយើងប្រើភ្លើងកម្លាំងខ្សោយឬក៏តូចបំផុតមែនតើចានៅក្នុងការធ្វើដំណាប់នេះនៅពេលដែលយើងកូរដំណាប់ស្វាយទី1គឺនាងខ្ញុំក្របឆ្នាំងចាបើសិនជាមិនក្របឆ្នាំងទេនោះដំណាប់របស់យើងគឺខ្ទាតប្រឡាក់ពេញចង្ក្រានឬក៏មិនស្រួលទេគឺរលាកដៃរលាកជើងយើងនឹងតែធ្វើតែម្ដងដូច្នេះយើងត្រូវតែក្របគម្របឆ្នាំងរួចហើយឧស្សាហ៍បើកគម្របឆ្នាំងហ្នឹងកូរជាពិសេសគឺយើងត្រូវកូរកោសរហូតដល់បាតខ្ទះចន្លោះពេលដែលដាក់ស្វាយកូរនៅលើខ្ទះហ្នឹងគឺនាងខ្ញុំយកពេលវេលាមកច្របាច់ក្រូចឆ្មាដែលនាងខ្ញុំប្រើនៅពេលនេះចំនួន2ផ្លែច្របាច់យកទៅទឹកទេរួចហើយយកទឹកក្រូចឆ្មាហ្នឹងទៅចាក់នៅក្នុងខ្ទះដំណាប់ស្វាយរបស់យើងចានាងខ្ញុំថែមអំបិលបន្តិចប្រហែលជាកន្លះស្លាបព្រាកាហ្វេដើម្បីឲ្យដំណាប់ស្វាយរបស់យើងនឹងមានរសជាតិផ្អែមមុតនៅក្នុងការធ្វើដំណាប់ស្វាយនេះគឺនាងខ្ញុំមិនបន្ថែមទឹកឬក៏ថែមស្ករនោះទេចាយើងត្រូវកូរដំណាប់ស្វាយរហូតដល់តែដាច់ទឹកចាមើលទៅរហូតដល់តែដំណាប់ស្វាយរបស់យើងរាងគោកទៅនឹងបញ្ជាក់ថាដំណាប់ស្វាយរបស់យើងដាច់ទឹកហើយនៅពេលដែលដំណាប់ស្វាយនៅក្តៅគឺនាងខ្ញុំយកទៅច្រកនៅក្នុងកែវទាំងក្តៅតែម្ដងកែវនោះគឺយើងត្រូវតែលាងសម្រស់ស្រស់ទឹកឲ្យស្អាតរួចហើយជូតកែវឲ្យស្អាតមុននឹងដួសដំណាប់ស្វាយដាក់ចូលក្រោយពេលដែលដួសដំណាប់ស្វាយដាក់ចូលនៅក្នុងកែវរួចហើយយើងយកគ្របមកគ្របរួចហើយមូលវារាងទឹកបន្តិចដាក់កាប់កែវចុះ
ការដែលដួសដំណាប់ស្វាយឬក៏ដំណាប់ផ្សេងដាក់នៅក្នុងកែវទាំងក្តៅហើយយើងយកគម្របគ្របទៅគ្របបែបនេះនោះនឹងធ្វើឲ្យកែវដំណាប់របស់យើងមិនចូលខ្យល់ទី1ទី2ទៀតគឺគម្របគ្របកែវដំណាប់របស់យើងតឹងល្អមែនតើចាដោយដំណាប់របស់នេះខ្ញុំដួសនៅពេលនេះគឺតឹងមូលអត់ចេញទេដើម្បីងាយស្រួលនៅក្នុងការមូលគម្របដែលតឹងគឺយើងអាចប្រើស្លាបព្រាយកមកឆ្កឹះបង្ហើបគម្របបន្តិចមកគឺយើងអាចមូលគម្របកែវបានហើយនេះខ្ញុំចង់បញ្ជាក់ជូនបងប្អូនថាដំណាប់ស្វាយនេះក្រោយពីបានធ្វើហើយគឺនេះខ្ញុំទុកនៅខាងក្រៅទូទឹកកកនៅសីតុណ្ហភាពយើងធម្មតានៅក្នុងផ្ទះបាយនេះចំនួន3យប់កន្លងមកហើយបាននេះខ្ញុំបើកគម្របដំណាប់ហ្នឹងមកថតបន្តទៅទៀតចានេះខ្ញុំក៏មិនធ្លាប់ដែរបានញ៉ាំដំណាប់ស្វាយនឹងពីមុនមកដែរចាភាគច្រើនខ្មែរយើងច្រើនតែធ្វើជាស្វាយផែនដំណាប់ស្វាយស្ងួតចំពោះដំណាប់ស្វាយសើមដែលគេធ្វើជាចែមដូចជាដំណាប់ស្ទ្រូប៊ឺរីនៅពេលនេះគឺខ្មែរយើងមិនសូវជានិយមទេនេះខ្ញុំសាកល្បងធ្វើដំណាប់ស្វាយហើយយកមកបៀកញ៉ាំជាមួយនឹងនំប៉័ងញ៉ាំទៅឃើញថាពិតជាមានរសជាតិឆ្ងាញ់មែនតើមិនចាញ់ដំណាប់ស្ទ្រូប៊ឺរីនោះទេទើបនេះខ្ញុំសម្រេចចេញវីដេអូនេះមកចែកជូនបងប្អូនដើម្បីឲ្យបងប្អូនសាកល្បងធ្វើញ៉ាំទាំងអស់គ្នាចាដូច្នេះយើងគួរតែនាំគ្នាកែច្នៃផលិតផលឬក៏ស្វាយទុំរបស់យើងដែលកំពុងតែមិនសូវមានទីផ្សារនៅពេលនេះកែច្នៃធ្វើជាអាហារបម្រុងដើម្បីយកញ៉ាំឬក៏បងប្អូនអាចកែច្នៃធ្វើជាដំណាប់នឹងច្រកដាក់កែវលក់ក៏បានដែរចាអាចបានតម្លៃគួរសមដែរប្រសើរយើងយកស្វាយនឹងទុកចោលចាដូច្នេះហើយនៅចាំអីទៀតបងប្អូនក្រោយពីបានមើលវីដេអូរបស់នេះខ្ញុំដែលបង្ហាញជូនអំពីរបៀបធ្វើដំណាប់ស្វាយនៅពេលនេះយើងចាប់ផ្ដើមកែច្នៃស្វាយទុំដែលយើងដែលនៅសល់ឬក៏កំពុងតែទុំជ្រុះចោលនោះមកធ្វើជាដំណាប់ទុកញ៉ាំឬក៏យកទៅលក់បន្តទៀតក៏បានដែរនេះខ្ញុំចង់បញ្ជាក់ជូនបងប្អូនថាដំណាប់ស្វាយទុំរបស់នេះខ្ញុំធ្វើនៅពេលនេះគឺនេះខ្ញុំមិនប្រើស្ករបន្ថែមនោះទេដោយសារស្វាយដែលយើងយកមកធ្វើនោះជាប្រភេទស្វាយទុំហើយមានរសជាតិផ្អែមខ្លាំងមែនតើដូច្នេះយើងមិនគួរបន្ថែមស្ករទៀតនោះទេប៉ុន្តែបើសិនជាបងប្អូនចង់ថែមស្ករក៏ជាជម្រើសរបស់បងប្អូនសូមអរគុណបងប្អូនចំពោះការតាមដានទស្សនាវីដេអូរបស់នាងខ្ញុំតាំងពីចំណុចចាប់ផ្ដើមរហូតដល់ទីបញ្ចប់នៅពេលនេះចំពោះបងប្អូនថ្មីដែលបានចូលមើលវីដេអូរបស់នាងខ្ញុំហើយក៏ប៉ុន្តែមិនទាន់បានចុច Subscribe ដូច្នេះសូមបងប្អូនជួយចុច Like Share Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីពី Channel របស់នាងខ្ញុំនៅពេលនេះនាងខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូថ្មីក្រោយៗជាបន្តទៀត